ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជួបជុំនៅព័ត៌មានកំសាន្តរាយនេះរបស់ទ្រូតូ BTV ដែលខ្ញុំអនាតៃទៅលើយើងមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាងបីបទផងដែរហើយទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ត្រូវតាសនិកជនជាទីក្រុមនឹងជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានទាក់ទងទៅនឹងអ្នកផាត់មុខកម្ពុជាមួយរូបដែលបានត្រួសនៅក្រៅប្រទេសហើយក៏បានមានជំនាញជាអ្នកផាត់មុខយ៉ាងល្អឯកនៅក្នុងការផាត់មុខនៅតួអង្គជាច្រើនក្នុងនោះមានដូចជាតួអង្គអេលៀនតួអង្គរាហូក៏ដូចជាតួអង្គផ្សេងៗជាច្រើនដូច្នេះចង់ដឹងថាតើអ្នកផាត់មុខកម្ពុជាយើងរូបនេះមានស្នាដៃអ្វីខ្លះនោះទៅទស្សនាដូចតទ
បន្ទាប់ពីទទួលស្គាល់នៃស្នាដៃនៃការផាត់មុខផ្លៃផ្លៃក៏ដូចជាការសាងនៅស្នាដៃតុបតែងមុខដល់ទូសម្ដែងនៅក្នុងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលមានការដឹកនាំសម្ដែងដោយតារា Hollywood Angelina Jolie បច្ចុប្បន្ននេះអ្នកនាងឌូពុតមូលីតាហៅ Apple ក៏កំពុងតែបន្តនៅការបង្កើននូវសមត្ថភាពនិងបង្ហាញនូវថ្មីដៃរបស់នាងលើការផាត់មុខនៅឯសហរដ្ឋអាមេរិកផងដែរនៅថ្មីថ្មីនេះផងដែរអ្នកផាត់មុខជំនាញរូបនេះគឺបានបង្ហាញនូវស្នាដៃបន្ថែមទៀតហើយនៅលើគេហទំព័រផ្លូវការរបស់នាងដែលមានឈ្មោះថា Apple Love Makeup Gallery ក្នុងនោះផងដែរស្នាដៃនៃការផាត់មុខថ្មីថ្មីរបស់នាង Apple គឺកំពុងតែទទួលបានប្រជាប្រិយភាពខ្លាំងក្នុងនោះមានដូចជាការផាត់មុខទៅលើតួអង្គជា Alien ផាត់មុខជាលក្ខណៈរូបគំនូររាហ៊ូលាយការកែច្នៃនៃការផាត់មុខរួមជាមួយនឹងស្នាដៃកន្លងមកដែលនាងធ្លាប់បានផាត់មុខជាតួអង្គជាច្រើនផ្សេងផងដែរបើទោះបីជានាងបានផាត់មុខនៅតួអង្គចម្លែកចម្លែកជាច្រើនតែនាងក៏មិនភ្លេចនឹងការបញ្ចូលនៅសិល្បៈខ្មែរផងដែរហើយបច្ចុប្បន្ននាងក៏កំពុងតែបើកថ្នាក់បង្រៀនផាត់មុខតាមអនឡាញដល់កូនខ្មែរចំនួនក្រោយគួរបញ្ជាក់ឲ្យដឹងផងដែរថាអ្នកនាងឌូពុតមូលីតាហៅ Apple មានស្រុកកំណើតនៅឯខេត្តស្ទឹងត្រែងបានខិតខំតស៊ូរហូតបានមកសិក្សានៅឯរាជធានីភ្នំពេញនិងទទួលបានអាហារូបករណ៍នៅឯសហរដ្ឋអាមេរិកជំនាញផាត់មុខសិល្បៈ Special Effect នៅឯសាលា Cinema Makeup School Hollywood បន្ទាប់ពីនាងបានបង្ហាញនៅស្នាដៃផាត់មុខតុបតែងឲ្យតួសម្ដែងនៅក្នុងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលជាការដឹកនាំរបស់តារាសម្ដែង Hollywood Angelina Jolie លើកពីនេះទៀតការរស់នៅរដ្ឋ California សហរដ្ឋអាមេរិកនាពេលបច្ចុប្បន្ននេះកំពុងតែធ្វើឲ្យជីវិតរបស់នាងគឺកាន់តែទទួលបានភាពជោគជ័យជាបន្តបន្ទាប់តាមរយៈការគាំទ្រពីប្រិយមិត្តនៅឯក្រៅប្រទេសក៏ដូចជានៅក្នុងប្រទេសផងដែរហើយ Apple ក៏សំណូមពរឲ្យកូនខ្មែរចំនួនក្រោយត្រូវចេះមានក្តីស្រមៃរបស់ខ្លួនឯងនិងខិតខំប្រឹងប្រែងតស៊ូធ្វើយ៉ាងណាឲ្យក្តីស្រមៃរបស់ខ្លួនក្លាយទៅជាការពិតនៅថ្ងៃណាមួយត្រូវតែស្នីជនយើងងាកចេញពីស្នាដៃនៃការផាត់មុខរបស់ Apple យើងទៅចាប់អារម្មណ៍ជាមួយនឹងផលិតកម្មនៅក្រៅប្រទេសវិញម្ដងនៅក្នុងនោះផងដែរផលិតកម្ម YG Entertainment ក្រុងនឹងបង្កើតនៅក្រុមចម្រៀងនារីជាជនជាតិចិននៅក្នុងពេលឆាប់ៗខាងមុខនេះនេះបើយោងតាមប្រភពខាងផលិតកម្ម YG Entertainment បានលួចបង្ហើបថាខាងផលិតកម្មកំពុងតែត្រៀមបង្កើតនៅក្រុមជំនាញនារីដែលជាជនជាតិចិនមួយក្រុមទៀតហើយនៅក្នុងពេលឆាប់ៗខាងមុខនេះសម្រាប់សារព័ត៌មាន Weibo ក៏បានចុះផ្សាយផងដែរបន្ទាប់ពីខាងផលិតកម្មនៅក្នុងស្រុក Sanning Entertainment បានបញ្ចេញនូវរូបភាពពីសញ្ញាក្នុងសមាជិកថ្មីទាំងពីរនាក់នេះសូមជម្រាបជូនផងដែរថាចំពោះក្រុមថ្មីដែលត្រៀមបង្កើតនេះគឺជាក្រុមនារី4នាក់ហើយមិនមែនជាជនជាតិកូរ៉េហើយក្រុមថ្មីនេះគឺខុសគ្នាទាំងស្រុងពីក្រុមចម្រៀងផ្សេងៗទៀតហើយនឹងត្រូវត្រៀមខ្លួនរៀបចំបង្កើតក្រុមនៅប្រទេសកូរ៉េដែលក្រុមនឹងបង្ហាញខ្លួននៅក្នុងឆ្នាំក្រោយ
សូមបញ្ជាក់ជូនផងដែរថាសម្រាប់សមាជិកត្រៀមទាំងពីរនេះមួយមានឈ្មោះថា Vikivi កើតនៅឆ្នាំ2000និងម្នាក់ទៀតនោះមានឈ្មោះថា Chang Wang កើតនៅឆ្នាំ1999ទ្រូតែស្នេហ៍ជនយើងក្រឡេកទៅចាប់អារម្មណ៍នៅទំនាក់ទំនងស្នេហារបស់គូស្នេហ៍មួយគូដែលជាតារាសម្ដែងកូរ៉េទាំងពីរឌួងតែម្ដងនៅពេលនេះគឺបានឈានដល់ផ្លូវបំបែកទៅហើយកាលពីថ្ងៃទី15ខែកក្កដាកន្លងទៅថ្មីៗនេះការសម្របសម្រួលនៃការលេងលះគ្នារបស់គូស្នេហ៍តារាសម្ដែងកូរ៉េបានធ្វើឡើងនៅទីលាការ Seo Family ស្ថិតនៅក្នុងទីក្រុង Seo ប្រទេសកូរ៉េខាងត្បូងតារាសម្ដែងស្រីអាជីយុននិងស្វាមីដែលជាតារាសម្ដែងដែរនោះគឺលោកគូយេស៊ុនមិនបានបង្ហាញវត្តមានរបស់ពួកគេនោះទេហើយក្រុមអ្នកតំណាងផ្លូវច្បាប់របស់ពួកគេបានចូលរួមជាមួយពួកគេសេចក្តីរាយការណ៍ក្រុមមេធាវីរបស់គូស្នេហ៍តារាទាំងពីរគឺបាននិយាយថានាងអាជីយុននិងលោកគូយេស៊ុនបានយល់ព្រមដោះស្រាយការលែងលះរបស់ពួកគេតាមរយៈការសម្របសម្រួលនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020ពួកគេទាំងពីរនឹងដើរផ្លូវរៀងៗខ្លួនហើយពួកគេគឺបានជួនពោគ្នាទៅវិញទៅមកឲ្យមានសំណាងល្អនៅពេលអនាគតទៀតផងពួកយើងសូមទោសចំពោះការបញ្ចេញនៅព័ត៌មានឯកជនបែបនេះដែលបានធ្វើឲ្យមានបញ្ហាដល់សាធារណជនមកដល់នៅពេលនេះគួរឲ្យដឹងផងដែរថាគូស្នេហ៍តារាទាំងពីរនេះគឺបានរៀបការជាមួយនឹងគ្នាកាលពីខែឧសភាឆ្នាំ2016ហើយអាជីយុនបានដាក់ពាក្យបណ្ដឹងលែងលះគ្នាជាមួយនឹងលោកគូយេស៊ុនកាលពីខែកញ្ញាឆ្នាំ2019ប្រិមត្រូទេសនិកជនជាទីមេត្រីយើងទៅចាប់អារម្មណ៍សម្រាប់ព័ត៌មានចុងក្រោយនេះផងដែរទាក់ទងទៅនឹងម៉ាស៊ីនវេចខ្ចប់អាហារសម្រាប់លក់ឲ្យទៅដល់អតិថិជនជំនួសមនុស្សខណៈពេលដែលកំពុងតែរីករាលដាលនៃជំងឺ COVID-19 កំពុងតែមានការពេញនិយមភោជនីយដ្ឋានមួយនៅក្នុងទីក្រុងតែលអាវីប្រទេសអ៊ីស្រាអែលកំពុងតែបំរើជូននឹងការលក់ម្ហូបអាហារដោយពមានការតាក់ទងដោយផ្ទាល់រវាងបុគ្គលិកនិងអតិថិជនភោជនីយដ្ឋានលក់មីឆាបានប្រែក្លាយទម្លាប់ការលក់ដោយប្រើថតទូដោយភ្ជាប់ជាមួយនឹងលេខកូដសម្ងាត់ដើម្បីទទួលបាននៅអាហារសម្រាប់ការវេចខ្ចប់ទៅខាងក្រៅដែលជាវិធានការនៅក្នុងការការពារក៏ដូចជារក្សាគម្លាតសុវត្ថិភាពកំឡុងការរីករាលដាលនៃជំងឺ COVID-19 គ្មានតុសម្រាប់អង្គុយទទួលទានអាហារគ្មានអ្នកបម្រើអាហារគ្មានការទំនាក់ទំនងដោយផ្ទាល់រវាងមនុស្សនិងមនុស្សដោយប្រើប្រព័ន្ធចាក់សោរដោយប្រើបច្ចេកវិទ្យាជំនួសវិញអាហារគឺត្រូវបានដាក់នៅក្នុងថតទូផ្សេងផ្សេងដើម្បីឲ្យអតិថិជនយកដោយខ្លួនឯងលោកស្មូលីកាលដែលជាម្ចាស់ភោជនីយដ្ឋាន Gondol បានបង្ហាញអំពីរបៀបដែលអតិថិជនទទួលសារដែលមានលេខកូដដើម្បីចាក់សោយកប្រអប់អាហារដែលបានកម្មង់លោកបានពន្យល់ថាគំនិតនេះគឺសាមញ្ញធម្មតាហើយអាចយកអាហាររបស់អ្នកបានយ៉ាងងាយស្រួលទៅតាមបញ្ជារៀងមុខអាហារដែលបានបង្ហាញអ្នកអាចជ្រើសរើសបានតាមចិត្តបន្ទាប់ពីការវិខ្ចប់រួចការកម្មង់របស់អ្នកនឹងត្រូវបានទទួលទៅក្នុងផ្ទះបាយជាកន្លែងដែលយើងបានចម្អិនមីឆានិងអាហារផ្សេងផ្សេងទៀតលោកអ្នកបានកំសាន្តអរំជាមួយនឹងរីរ៉ាទាំងក្នុងនិងក្រៅប្រទេសផងដែរនេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានកំសាន្តត្រឹមតែប៉ុណ្ណេះជាបន្តសូមជញ្ជិញទស្សនានៅកម្មវិធីផ្សាយជាបន្តបន្ទាប់ក្រោយនេះខ្ញុំអាណាសូមអរគុណនិងសូមគោរពលា